ថ្ងៃសួស្តីបងប្អូនទាំងអស់គ្នានៅវីដេអូមុនខ្ញុំបានបង្ហាញនៅដុំក្រោយរបស់ស៊ីម៉ូណូមួយហ្នឹងដែលមានឈ្មោះថាស៊ីម៉ូណូ FHMT 401ដែលជាបច្ចេកវិទ្យារបស់ស៊ីម៉ូណូ Delray ឥឡូវនេះខ្ញុំបានធ្វើការ install វានៅលើកង់វិញហើយនេះគឺជាដុំចាស់ Shimano MT 501ខ្ញុំដោះចេញពីកង់ហើយចំពោះ401ខ្ញុំបាន install ចូលរួចហើយអញ្ចឹងចាំមើលតិចទៀតខ្ញុំតេស្តសម្លេងនិងឧបករណ៍ឡៃបងប្អូនបានមើលតែចង់ប្រាប់បងប្អូនទាំងអស់គ្នាថាប្រភេទ MT 500ជាមួយនឹង MT 401ហ្នឹងគឺវាខុសគ្នាត្រង់ MT 500នេះវាប្រើខោបវាហៀបខោបនៅខាងក្នុងណាចំពោះ MT 401វិញគឺវាគឺបើនិយាយស្រួលស្ដាប់វាគឺជាប្រភេទគេប្រើបដាងវាអត់មានហៀបខោបដូចយ៉ាងនេះអញ្ចឹងណាហើយសម្លេងតិចទៀតខ្ញុំតែឲ្យមើលโอเคนะนี่ดม MT 401ខ្ញុំបាន install វាហើយនៅឯចောင်းណែនាំបងប្អូនដែលសម្រាប់ការជីកកង់ហ្នឹងគាត់ត្រូវការដុំដែលមានសម្លេងមិនលឺខ្លាំងហើយអត់ចង់ប្រើរបស់ចិនអាចគិតគូស៊ីម៉ូណូនេះបានវាមានឈ្មោះស៊ីម៉ូណូ MT 401សម្លេងវាមិនលាន់ខ្លាំងទេ